إن الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا وسيئات أعمالنا من يهده الله فلا مضل له ومن يضلل فلا هادي له أشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدًا عبده ورسوله وصلى الله عليه وسلم تسليما كثيرا أما بعد السلام عليكم ورحمة الله وبركاته مسلمين ومسلمات أهجتي قرب ربعان تغني إن شاء الله رائزين ربع الله سبحانه وتعالى ينن بنتان مرين ين دال منك نن سبحانه الجامع الفريد للأسئلة والأجوبة على كتاب التوحيد يَنْ مَنْتَى تَرَمْ مَنْتُولْ رَبَهَا اللَّهُ سُبْحَانَهُ وَتَعَالَى دَالْ تَرُمْ بَعَنْ مِنْ مَنْتُولْ تَهَا وَاعْبُدُ اللَّهَ وَلَا تُشْرِكُوا بِهِ شَيْئًا ហើយ ចូល ពួក អ្នក ទាំង អស់ គ្នា គោរព សក្ការៈ ទៅ ចំពោះ អល់ឡោះ សុបហានាហ៊ូ វ តាអាឡា ហើយ ចូល ពួក អ្នក កុំ ធ្វើ ការ ឆារិក អ្វី មួយ ចំពោះ ទ្រង់ ឲ្យ សោះ នៅ ក្នុង អាយត នេះ វា គឺ ជា បទ បញ្ជា ពី អល់ឡោះ សុបហានាហ៊ូ វ តាអាឡា ដល់ ខ្ញុំ របស់ ទ្រង់ គឺ ទ្រង់ បញ្ជា ឲ្យ ពួក គេ គោរព សក្ការៈ ទៅ ចំពោះ ទ្រង់ តែ មួយ គត់ មានន័យថាឯកទេពនិយម ហើយ ទ្រង់ហាម មិនឲ្យ ពួកគេ ធ្វើ ឆារិក អ្វី មួយ ជាមួយ ទ្រង់ ឡើយ ក្នុង ការ គោរព សក្ការៈ មានន័យថា ពហុ ទេពនិយម ហើយ ដូច គ្នា នេះ ដែរ តំណាក់ តំណង នៃ អាយត ខាង លើ នេះ ជាមួយ នឹង ចម្ពោះ នៃ គិតាប តៅហ៊ីត វា បញ្ជាក់ ថា ចាំបាច់ ត្រូវ តែ ធ្វើ ការ គោរព សក្ការៈ ទៅ ចំពោះ អល់ឡោះ សុបហានាហ៊ូ វតាអាឡា តែ មួយ គត់ ហើយ គ្មាន ការ គោរព សក្ការៈ ម្ចាស់ ផ្សេង ពី ទ្រង់ ឡើយ អល់ឡោះ សុបហានាហ៊ូ វតាអាឡា ទ្រង់ បាន មាន បន្ទូល ថា កុល តាអាឡូ أتلو ما حرم ربكم عليكم ألا تشركوا به شيئا سورة الأنعام آيات مراي هاسب موي من أيتها الله سبحانه وتعالى بان نييت كان نبي محمد صلى الله عليه وسلم تها محمد ចូលឯងពោល ទៅ ពួក មុស្រីគីន បណ្ដា អ្នក ដែល ធ្វើ អ៊ីបាដត ផ្សេង ពី អល់ឡោះ សុបហានាហ៊ូ វតាអាឡា ហើយ រារាំង នៅ អ្វី ដែល អល់ឡោះ សុបហានាហ៊ូ វតាអាឡា បាន ប្រទាន ដល់ រូប គេ នៅ លេប សក្ការៈ ទាំង ឡាយ ដូច្នេះ អញ្ជើញ ពួក គេ ហៅ ពួក គេ ឲ្យ ស្ដាប់ ហើយ អ្នក នឹង និយាយ ប្រាប់ ពួកគេ អំពី អ្វី ដែល ម្ចាស់ របស់ ពួកគេ នោះ បាន ហាម ឃាត់
ហើយអ្នកផ្ដាំទៅពួកគេឲ្យបោះបង់នៅប្រការសេរិកដូច្នេះហើយអ៊ីប្នូមាសអ៊ូដរ៉ាឌីអល់ឡោះអាន់ហូគាត់បាននិយាយថាមិនអរ៉ាតអៃយ៉ាន់ឌូរ៉ាអ៊ីឡាវ៉ាស៊ីយ៉ាទីមូហាំម៉ាឌិនសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមាអាឡាទីអាឡៃហាកាតាមូហូហ្វាល់យ៉ាក្រាកោលហូតាអាឡាកុលតាអាឡោអាតលូមាហារ៉មារ៉ប៊ុគុមអាឡៃគុមអាឡាទុស្រីគូប៊ីហ៊ីឆៃអាអ៊ីឡាកោលហ៊ីوان هذا صراطي مستقيما رواه الترمذي من ايتها ابن مسعود رضي الله عنه قد បាននិយាយថានរណាហើយដែលចង់មើលទៅកាន់បណ្ដាំរបស់មហាម៉ាក់សល្លោះអាឡៃហ៊ីវ៉ាសាឡាមដែលមានបោះត្រាលើវានោះហ្វាលក្រដូច្នេះចូលអ្នកនោះសោតនៅបន្ទូលរបស់អល់ឡោះសុបានអូតាអាឡាថាកុលតាឡោអតលូម៉ាហារ៉មារ៉ប៊ុគុមអាឡៃគុមអមហម្មាត់ចូអ្នកពលថាសូមអញ្ជើញពួកអ្នកទាំងអស់គ្នាមកទីនេះខ្ញុំនឹងនិយាយរឿងនៅអ្វីដែលម្ចាស់របស់ពួកអ្នកទាំងអស់គ្នាហាមលើពួកអ្នកទាំងអស់គ្នាអលឡាទុស្រីគូបិហ៊ីឆៃអាគឺមិនអោយពួកអ្នកទាំងអស់គ្នាធ្វើអំពើសារិកណាមួយក្នុងការគោរពសក្ការៈទៅចំពោះទ្រង់នោះឡើយរហូតដល់បន្ទូលរបស់អល់ឡោះស៊ុបហានាហូវតាអាឡាវ៉ាន់ណាហាដាស៊ីរ៉ាតីមុស្តាកីមាន់ហើយនេះហើយគឺជាមាគារបស់យើងដល់ត្រឹមត្រូវនោះហើយទេនេះគឺរីកាវាដោយអត្តិរមីស៊ីដូច្នេះហើយយើងនឹងជួបគ្នានៅវគ្គបន្តទៀតអ៊ីនសាអល់ឡោះដូច្នេះយើងស្លេះត្រឹមនេះសិនវ៉ាសាឡឡោះអាឡានាប៊ីណាមូហាំម៉ាត់